Ông quỳ chụp. Ông chủ đề bậc cao, mình to cái chấm đa ca để tiếp thi chấm đa ca này to thành đích đạo đức ca chuẩn từ cầm ra miền bì ca việc đây lục vận đồn trí năm bảy năm miền đầu ca mình to ca tăng sầm rút đến đầu chỉ phù hợp xã xây Thank you, Mr. President. Good afternoon. But some often look at him. Good afternoon, Mr. Witness. Just before the break, I asked you a question about Lo Ngo, military raising the white flag in Phnom Penh. Còn tập lên nó lực tông chơi so nó đi còn nó bính nó ngày đập bằng pi mê xa một con cùng buồn rồi chật ram from your testimony I understood tam giác sắc cây cam rồi bao lâu khi nhiều người stayed about a week lộc ban xin mặt nó nâu không thì còn nó bính tại môi sắc đà tê in your DC cam statement hai nó không cầm lọ hai sắp chậm lại tuần tôi mới chạm đôi lại sắc Campuchia ông lên nó cứ giờ ăn sôm sôm bảy buôn cùng buôn buôn ram khăm ai sôm sôm bảy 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 sôm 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 bảy sôm we left the city thus lúc ta thì chúng cứ tha tôi đầm nợ tam đòn lâu cắt đầy hồi But it's also my understanding that once you left Phnom Penh, you went to Kampot and stayed for about 10 months or maybe a year in Kampot. Do you know what happened to the military who had been captured in April 75. Do you know if anything happened to them while you were in Kampot? Nâu trong vòng trai chúc mì khi ông mặt bàn đăng thả thể hiện luôn nô nô của lãnh tế để khi ông tàu nó khuyên để chỉ chuẩn khuyên để phùm chỉ chuẩn để nhờ khi ông tàu nó tàu đồng bày cá thử mưu phá vật tế phương lại đại chú lối nạ thuê ca kì chú phá vật tế phương tại bản nọc ta bà Let me ask it differently. Were you yourself or any members of your division involved in the execution of Lo Military who have raised the white flag either coming from Phnom Penh or from Phnom Penh to Kampot? បាទកងទ័ពខ្ញុំអត់មានបានតកតងនឹងសម្លាប់ទេពីព្រោះអីចាញ់ពីភ្នំពេញទៅសិតតែពួកខ្ញុំទាំងអស់អត់មានកងធានរណលណាដែលនៅជាប់ជាមួយខ្ញុំនោះទេបាទ While in Kampot បាទខ្ញុំអត់បានលឺផង Let me briefly return to the evacuation or the liberation and the subsequent evacuation of Phnom Penh. In one of your WRIs, more particularly E3/424, in question and answer 5,
you said the following. Question is, if any Phnom Penh people refuse to leave, did the Khmer Rouge upper echelon instructed to shoot those people to death? And you answered no instruction to shoot people to death. Can you elaborate a bit on how that particular order that you described was conveyed to you? Merci, bon après-midi, Monsieur le Président. Tant que les questions portent sur les soldats de l'ONOL, je n'ai pas de d'objection. Mais quand il s'agit de l'évacuation de Phnom Penh en tant que tel, et en particulier des civils évacués, je pense que l'avocat de la défense a tourné le procès. Il devrait alors venir la semaine prochaine ou dans deux semaines devant la Chambre de la Cour suprême. Parce qu'on a déjà tranché cette question, on a déjà... I'm a bit puzzled. The matter was extensively discussed in the trial 02-1/1. I want to establish the basis first and confirm this, and then move on to the question that I want to propose. And that all has to do, I'm happy to expand on that question already. It is whether he knows the East Zone Division, commanded by instructions or orders. That is my follow-up question. Councillor, I guess the confusion is because it's even your follow-up question about the evacuation of civilians, because then do you have a problem with the scope? The question I want to ask is whether he knows that the East Zone Division Commander whether he knows he had those orders. Hai xã xây luôn ai nâng còn bàn từ tuổi bệnh chia nâng một vị nát sao bệnh chia nấy còn bàn bệnh chia tụt đầu phụng phiệt bộ bia này. I was just trying to
Tout ceci concerne l'évacuation des civils. Comment ça panhane que le pèp pon nang ka chmuech chon civil chay pi ti krong phnom pich rue ko ve pèp pon tan nang ka bprot chmu tehien lon nol. Je comprends pas. Khmien mon yol ampi ka leuk lang robas lok ni te. I really don't understand why I can only ask this question. Khmien ko mon yol la ta ha dai khmien mon aich su sum do ni ban. The evacuation is such anymore, but it was only one question. It is a follow-up question. Mon su ampi ka chmuech chay chon tiet te pon tai ve mien tai muoy sum nu so sum nu ni ve pèp pon teu nang rachana sum pon knong ka banchia pèp pon teu nang phumopiep bopia. Ta panha avay ban che khmien su sum nu ni mon ban. បាទអង្គជំរិះអនុញ្ញាតឲ្យសួរតាំងសំណួរសាជាថ្មីម្ដងទៀតហើយសាក់ស័យត្រង់ចាំស្ដាប់ហើយនឹងចាំឆ្លើយតបនឹងសំណួរនេះThank you, Mr. President. សូមអរគុណលោកប្រធានលោកសាក់ស័យលោកបានឆ្លើយថាមានការបញ្ជាពីថ្នាក់លើថាមិនអោយបាញ់សម្លាប់មនុស្សទេបើគេបើប្រជាជនបដិសេធមិនចាក់ចេញពីភ្នំពេញសំណួរខ្ញុំគឺដូចតទៅនេះខ្ញុំជឿជាក់ថាមានមនុស្សម្នាក់មានឋានៈប្រហែលលោកនឹងដូចលោកស្មើនឹងលោកគឺលោកហេងសំរិនដែលជាអនុមេបញ្ជាការកងពលនៅភូមិភាគបូព៌ាតើលោកដឹងទេពេលនោះលោកហេងសំរិនបានទទួលបញ្ជាដូចដែលលោកបានទទួលដែរទេបាទការដែលបញ្ជាមិនឲ្យបាញ់សម្លាប់តាហានឬក៏ចម្លៀសប្រជាជននឹងខ្ញុំបានទទួលខាងខ្ញុំតែខ្ញុំទទួលថាខាងលើខ្ញុំគឺការកងពលខាងខ្ញុំប្រាប់អញ្ចឹងក៏ប៉ុន្តែខាងបូព៌ាខ្ញុំមិនដឹងថាគេប្រាប់យ៉ាងម៉េចខ្ញុំអត់ដឹងដែរពីព្រោះអីខ្ញុំដឹងតែផ្នែកខាងខ្ញុំខាងកងពលលេខ1ខ្ញុំថានេះទេបាទI understand but have you everខ្ញុំយល់ហើយក៏ប៉ុន្តែនៅសប្តាហ៍ដែលលោកនៅភ្នំពេញតើលោកមានបានឮថាកងទ័ពភូមិភាគបូព៌ាគឺមានអកប្បកិរិយាខុសពីកងទ័ពមកពីភូមិភាគនិរតីខាងខ្ញុំមិនបានថាគេខាងនោះទេខ្ញុំខាងខ្ញុំខាងកងពលខ្ញុំមិនបានថាគេទេព្រោះផ្នែកមុខសញ្ញាវាខុសគ្នាខាងនោះគេទទួលបញ្ជាផ្នែកខាងបូព៌ាខាងខ្ញុំទទួលបញ្ជាខាងផ្នែកខាងខ្ញុំខាងនេះដូច្នេះគេដល់គេធ្វើមិនដឹងតែគេធ្វើទទួលបែបម៉េចខ្ញុំប៉ុន្តែខ្ញុំទទួលអញ្ចឹងទៅបីប្រជាជនក៏ដោយតាហានក៏ដោយឬសម្ភារៈរបស់ប្រជាជនក្នុងនោះក៏ដោយហាមគាត់អត់ឲ្យមានការប៉ះពាល់សូមចាប់Very clear. Thank you. ច្បាស់ហើយលោកសាក់សីសូមអរគុណ Let me know before I go to Koh Kong. មុននឹងខ្ញុំចូលសួរអំពីខេត្តកោះកុងខ្ញុំសូមឲ្យលោកបញ្ជាក់ពីបីចំណុចទាក់ទងទៅនឹងរចនាសម្ព័ន្ធនៃកងពលរបស់លោកហើយនឹងថ្នាក់លើin your DC camp statement នៅក្នុងចម្លើយឆ្លើយជូនម្ចាស់មណ្ឌលឯកសារកម្ពុជាហើយក៏ដូចក្នុងកំណត់ហេតុស្ដាប់ចម្លើយផ្សេងៗទៀតដែរលោកនិយាយអំពីសុនសេនលោកនិយាយអំពីតមុកសុនសេន is as you pointed out or was rather the chief of the general staff ជានៃអគ្គសេនាធិការតមុកប៉ុន្តែតាមដែលលោកដឹងតមុកគឺជាThe commander in chief and commander of the battlefields maybe ជាការនៅសមរភូមិក៏ដូចជាមេបញ្ជាការកម្ពុជាដែលក្នុងជួរកងទ័ពមានកិច្ចការចេញជា3ផ្នែកគាត់ទៅមុខគាត់អាចបញ្ជាកងទ័ពណាក៏បានហើយបើគិតពីអំណាចគាត់មានអំណាចជាងសុនសេន
First of all, did I summarize that correctly? Merci, Monsieur le Président. Je me souviens bien d'avoir lu ça, mais est-ce que la Défense pourrait préciser dans quel document et quels IRN ce serait possible? Yes, I will he said it among other places in his DC CAM statement. He also said it in his both in questions 5 and 24. So going back to my question, Mr. Witness, first of all, did I summarize your testimony in relation to Tamok accurately? He was a military commander-in-chief for all three branches of the battlefield. And had more power than Son Sen. And my follow-up question is, can you explain to the court how you knew this? Some look with Japita Kangta and Baber Pit, Bab Magnum Munjol. You refer to the Navy, Lok Bani Jay MP, Kulok Lun Apton Jay MP, Kongta Chung Tuk, Chung Kok, and Jaka. He said that Tamok was a military. Hello, Ban Chlaita, Tamok Chiam, May Ban Chiaka, Tang Bai Pnai Nangaya, Tang Chung Tuk, Chung Kok, Chung Aka. Higher than Hai, but could be stand up Amnai Nokong Chu Kongta, and could call me Amnai Kapu Chiang Son Sen. បាទខ្ញុំសូមបញ្ជាក់ពីអំណាចគ្រប់គ្រងនិងបញ្ជាព្រោះអីកងទ័ពទាំងជើងទឹកទាំងជើងគោកទាំងជើងអាកាសដែលគាត់អាចបញ្ជាបាននឹងជាកិច្ចការរបស់គាត់គាត់មានអំណាចកិច្ចការងាររបស់ខាងលើខ្ញុំមិនដឹងកិច្ចការងារគាត់ទាំងអស់ថាយ៉ាងម៉េចទេក៏ប៉ុន្តែឃើញគាត់បានបញ្ជាគ្រប់កងទ័ពទាំងអស់ហ្នឹង ជើងទឹកជើងគោកជើងអាកាសគាត់បញ្ជាបានក៏ប៉ុន្តែកិច្ចការខាងលើរបស់គាត់រៀបរយយ៉ាងម៉េចអានឹងខ្ញុំអត់ដឹងអស់កិច្ចការរបស់គាត់ទេខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹង But I'm still not quite sure how sort of overall military commander How did you know at the time? ខ្ញុំបានដឹងថាគាត់បញ្ជាបានដោយសារថាកងខ្ញុំក៏គាត់បញ្ជាបានកងដទៃគាត់បញ្ជាបានខ្ញុំដឹងគាត់ថាដឹងថាអ្នកដឹកនាំដឹងគាត់មានអំណាចប៉ុណ្ណឹងខ្ញុំដឹងតែប៉ុណ្ណឹងប៉ុន្តែ Very well, thank you. I will move on. Mr. Witness, was it correct what I just said that before you moved to Pukong, you were about 10 to 12 months stationed in Kampot?
I'm not saying you're not correct, but let me read to you what you said before this council chamber on the 4th of October 2012, around 9:56 in the morning. I was stationed in Kampot province for about a year, if I remember correctly. It was about 10 months or so in Kampot province, and then the troops were transferred to Kampot province. It was in 76. Yes, that was in late 76, in early 77. Is that somehow help your memory? Can you help your memory? Can you help your memory? Khiêm tàu tàu nâu à cả port nưng và tàu khiêm ban hai chả bay tàu buôn khai và nâng hai ban kịp lạc khiêm tàu có con anh nưng nấu ban bay chín năm nó có cổng hai ban kịp lạc bị nông mặt tiền mỗi ban hai chị ban plasma mỏ hàng ra về hiệu mình chẳng khiêm nấu cả port nhưng nấu ban mình đòn một chín năm thì dạng dú Mui kai cho hai plappi pipiko port nung tow to kakong yum nok bay chinam banang no at ban yute no kapot tim ripanang Very well, thank you. Let me now turn to your work in Kokong. You became the deputy commander of Division 1 and Division 1 broadly speaking at the coast of Kokong province. Is that correct? Is it correct to say that Division 1 was in fact the ground force of the West Zone? Is it also correct to say that Division reported to the chief of the West Zone, Chuchet, also known as Tasung, and that Tasung was the commander of Division 1? Tasung. I understand, but he was the commander of the division. That is correct. Now I believe that in Kokong there were also troops stationed that didn't belong to Division 1 of the West Zone, but belonged to Division 164, which was a Navy or a center division. Is that correct? Is that correct? Còn phần lịch muối để nấu phải chăm nó có cống mình men thì chúng nó ơi còn chuyện tức nấu hàng cả phong xóm thế còn phần lịch muối nó chỉ còn phun phía bọt bạch chấm cả cục cồn đòi hàng phun một phía được chứ này admin tàu chúng nó đọc hàng
khang kong pol no ko phong som de nung ti ka riay ka ko at mien riay tau khang kong pol ko phong som dai dik ne riay mo ta khang phum phiet tang os ba Maybe I wasn't clear enough, but I wasn't implying that. I was just asking you confirmation whether these two divisions existed next to each other. Kong Pol and Kong Kong. Only Kong Kong. Is that correct? Cho Chương chẳng nấu Kong Kong đôi khía, rứ từ miền tại Kong Pol Nam mùi thế để Cho Chương nấu Kong Kong. Khiêm mình chạm mình đang tiếp nhầm mình bạc thằng con cô rằng mình nhầm đập xâm luật bàn. I apologize for not being clear. Nhầm xâm lúc này là sự tâm mình bàn cho bác chấm nói tiếp nhầm trong số cứ tha con cô linh mà rồi học buôn chỉ con cô mà chấm coexisted cát lăng nô pê Prahel Khmer, tôi nói còn bốn lệch mũi, rồi bóp phụ một phía bạch châm, ta tâm trâu đại tế. À tế, càng bốn mà rồi học bốn cái cát đói bỏ kếp xênh vì môn mò ta. Càng bốn lệch mũi có cát xênh vì khí này. Được chứ, càng bốn học bốn cát xênh vì khí càng bốn lệch mũi có cát xênh vì khí này. Có vấn đề kênh đâu kháng gặp vòng xóm kháng, bốn lệch mỗi nó hàng cả cổng để cho hết ăn miên chấm rock như thế đấy, muốn ăn miên chấm rock như tăng Việt Nam mà ăn miên chấm rock như ta. Maybe there's something going wrong. Prahel chi miên bảy hà đại ca bỏ. Prai. Just let me move on. Bất đắc chỉ một tòa mục tiêu chưa. Is it correct that ta trong trâu đại tế đại thà neither division còn pull was more powerful than ta miền con pull nam mui trong chấm nón con pull chẳng pi con pull lệch mui con pull lệch mà rồi học bốn cứ ta miền ẩm na smart này thế rồi có con pull nam mui miền ất tụ pull miền na chiêng và sau một chia ra về thà con pull học bốn cứ miền na chiêng đằng con pull phù phiệt Let me read to you what you said. Question and answer. Between the Navy and the Russian Army, the West Zone, neither was more powerful than the other. Mình miền con bồn mùi nam, miền ẩm nai miền ẩn tập bồn chiên khí niên nụ tê. Con bồn lịch mũi chứ con bồn chương cốp rồi bọc chấm. Cả bì bồn đáy nụ sai bọn toàn bồn đáy khẳng lệnh. Từ chứ này lúc này dây thác con bồn tiàng bì nế. Cứ tham miền ra chân na sông bọn hai mình miền con bồn nam miền ẩm nai chương con bồn nà tê. Bên lúc lại bên lúc trầm trâu tê. Ba. What about orders? Respectively from the West Zone. Cả bệnh chia để tranh một phụ một hiện nơi đấy bệnh chia một con pol sông tô bảy bảy chấm bệnh chia một con pol lê muối nâng cao bệnh chia một con pol lê một học buôn the same kind of orders. Ta con pol tiền phí từ tua ca bệnh chia đôi khi nia đại tế con pol một học buôn nâng con pol lê muối giá ca khi nia ở chia tu tấu từ tua bệnh chia bị nạn lơ mò đôi đôi khi nia đại tế bạn miễn đôi khi hiện đại uh,
Did you also, when working on the territorial sea, did you share information among each other? Did you talk to each other beforehand? គ្នាជាមុនឬក៏ឲ្យផ្ដាល់ដំណឹងទៅពីកងពលមួយទៅកងពលមួយទីទេដើម្បីនឹងធ្វើការឬចាត់កិច្ចការអ្វីមួយនៅលើដែនសមុទ្រនោះបាទខ្ញុំមិនបានទាក់ទងខាងកងពលហុកបួនទេក៏ប៉ុន្តែមុននឹងរៀបចំដាក់ដើម្បីការពារតាមដែនទឹក ដែនគោកនឹងហើយនឹងដែនអាកាសនឹងពីព្រោះអីដែលបានធ្វើនោះគឺខាងប្រធានកងពលគាត់ជួបគ្នាហើយគាត់បញ្ជាក់នៅក្នុងផែនទីរួចស្រេចអស់ហើយបានកងពលប្រធានកងពលនឹងមកប្រាប់តាមខ្ញុំហើយខ្ញុំក៏ប្រាប់តាមរិយសេនាធំអញ្ចឹងទៅដូច្នេះគេលេខាកងពលឬក៏ប្រធានកងពលនឹងគេជួបគ្នារួចអស់ហើយ ខ្ញុំមិនបានជួបទេដូចនេះគាត់ជួបហើយបានគេមកបញ្ជាក់តាមផ្នែកកងពលនីមួយៗតាមវិរៈសេនាធំនីមួយៗដើម្បីឲ្យដឹងច្បាស់សូមបញ្ជាក់ប៉ុនេះ មេធាវីគប់ហើយជាលោកចង់មានន័យនិយាយពាក្យដែរខ្ញុំអត់ប្រកាសអ្វីដែលលោកនិយាយក្នុងទី3ឬ9ឬ20 ចុច3ចុច32ជាកំណត់ហើយស្ដាប់ចម្លើយលោកគឺសំណួរនឹងចម្លើយ4និង5សំណួរតើមានការផ្ដោះប្ដូរព័ត៌មានរវាងកងទ័ពជើងទឹកហើយនិងកងពលលេខ1តកតងអំពី ព័ត៌មានក្នុងការចាប់អ្នកទូកនេសាទថៃនិងទូកវៀតណាមឬយ៉ាងណាទេលោកឆ្លើយថាបាទការចែករំលែកព័ត៌មានគ្នាគឺសំខាន់ណាស់សម្រាប់ប្រតិបត្តិការរបស់យើងក្នុងការចាប់នេសាទថៃវៀតណាមសំណួរប្រសិនបើកងទ័ពជើងទឹកនិងកងពលលេខ1មិនបានសហការនឹងចែកព័ត៌មានឲ្យគ្នាល្អទេតើមានអ្វីកើតឡើងលោកបានឆ្លើយថាប្រសិនបើយើងមិនមានការបែងចែករំលែកព័ត៌មាន នឹងសហការបានល្អទេវាបង្ហាញថាយើងមានទំនាស់ជាមួយគ្នាហើយក្នុងសភាពការបែបនេះវាគឺផ្ដល់ឱកាសឲ្យទូកទាំងឡាយចូលមកដែនទឹករបស់យើងតាមចិត្តចាប់សេចក្តីដកស្រង់លោកសាក់សីចាំទេលោកថាលោកបានឆ្លើយបែបនេះតើនេះជាចម្លើយត្រឹមត្រូវរបស់លោកដែរឬទេបាទខ្ញុំត្រឹមត្រូវហើយ ឥឡូវនេះខ្ញុំសូមចូលទៅដល់សភាពការមួយដែលកងពលរបស់លោកឬក៏កងពលមរហកសបួនបានឃើញទូកនេសាទឬក៏ទូកជនភៀសខ្លួនបាទដែលគេដឹកជនភៀសខ្លួនឬអ្នកនេសាទហើយ នៅក្នុងខែតុលាឆ្នាំ2012នៅសាលសាមណាការនេះគេសួរលោកហើយលោកបានឆ្លើយរួចហើយតើនៅចាំទេនៅពេលដែលធ្វើការនៅពេលនោះពេលដែលលោកបានឃើញកណូតអ្នកនេសាតថៃឬក៏វៀតណាមចូលមកតើវិធានការដែលចាត់ពេលនោះជាវិធានការអ្វីខ្លះ បាទក្នុងពេលដែលយើងការពារជាងទឹកដើម្បីកុំឲ្យគេមកចាប់ត្រីឬក៏ធ្វើប្រតិបត្តិអីផ្សេងៗយើងបានសហការគ្នាដូចជាកងពល64អាចនឹងយកកម្លាំងមកយកកប៉ាល់មកដាក់នៅខាងកងពលលេខ1ក៏មានហើយកងពលលេខ1ជួយថែរក្សា ជួយមើលការខុសត្រូវគ្នាក្នុងកិច្ចការសហការគ្នាអញ្ចឹងតែដល់ពេលកណូតថៃឬក៏កណូតយួនមកពីណាមកក៏យើងសហការគ្នាមានវិធានការចាប់ដែរកន្លងមកគឺបានធ្វើអញ្ចឹងឯងអស់ The
let me read to you something you said in this regard. If a boat was inside our waters, approximately 10 to 11 nautical kilometers, And once a boat would be in what would happen? បាទនឹងពេលដែលកប៉ាល់ចូលមកដែនទឹកយើងនឹងប្រាប់ឲ្យកប៉ាល់យើងទៅមើលទៅមើលដើម្បីថាកប៉ាល់តូចឬកប៉ាល់ធំឬក៏កណូតចាប់ត្រីតែបើកាលណាទៅមើលទៅបើគេរត់ទៅក៏គេទៅចុះប៉ុន្តែបើថានគេបាញ់តបតយើងតបតវិញដែរមានប៉ុណ្ណឹងហើយ And if it was determined that the people on boat were Vietnamese refugees, what happened then? ក្នុងដែនទឹកយើងដើម្បីគេឆ្លងទៅប្រទេសថៃអញ្ចឹងទៅពីណាដែលយើងដឹងយើងចាប់ហើយយើងចាប់បានហើយយើងបញ្ជូនទៅតាមឋានៈតាមអង្គភាពដែលទទួលខុសត្រូវអញ្ចឹងទៅហើយយើងរាយការណ៍ទៅតាមប៉ុន្តែចាប់បានកន្លងទៅគឺចាប់បានកណូតមួយគ្រឿងអញ្ចឹងទៅយើងបញ្ជូនទៅតាមខាងកំពង់សោម ខាងកងពល64អញ្ចឹងទៅប្រុកអីគេនៅប្រចាំការជាមួយយើងដែរហើយដែលយើងបញ្ជូនទៅខាងកងពល64ទៅអានឹងគឺថាគេយកទៅខាងកំពង់សោមអញ្ចឹងទៅនឹងគឺមានកន្លងមកមានចាប់យ៉ាងដែរក្នុងពេលដែលមានឃើញរត់ចេញពីខាងស្រុកយួនមកសុំមានប៉ុណ្ណឹង ក្នុងសំណួរចម្លើយ 764 commander says that Vietnamese boats are not allowed to travel on.
ឲ្យពួកគេធ្វើដំណើរទៅចោះចាប់សេចក្តីដកស្រង់ Sound familiar តើលោកស្ដាប់ទៅព័ត៌មាននេះជាខ្លឹមសារដែលលោកធ្លាប់បានឮជាគោលនយោបាយពេលនោះដែរឬទេលោកសាក់សីខ្ញុំបានឮដែរពីព្រោះអីក៏ឮថាជនជាតិថៃក៏យ៉ាងដែរបើសិនជាយើងចាប់បានក៏យើងបញ្ជូនទៅស្រុកថៃវិញដែរតែបើជនជាតិវៀតណាមក៏យើងបញ្ជូនទៅតាមផ្លូវនយោបាយនឹងដែរតែខ្ញុំចាប់បានកន្លងទៅខ្ញុំបញ្ជូនទៅតាមឋានៈដឹកនាំរបស់ខ្ញុំទៅឋានៈដឹកនាំបញ្ជូនទៅណាទៀតនឹងខ្ញុំមិនបានដឹងទេពីព្រោះអីការងារតាក់តងការងារអីជាមួយនឹងបរទេសខ្ញុំមិនមានមុខការងារហ្នឹងគ្រាន់តែបញ្ជូនទៅតាមឋានៈដឹកនាំឬតាមឋានៈកងពលអញ្ចឹងទៅសូមអរBut once it was established by the headquarters in Kong, ទីបញ្ជាការកងពលនៅកោះកុងIf it was established that these Vietnamese people were refugees, were they then released and sent on to where they were going? អ្នកទាំងអស់នោះជាជនភៀសខ្លួនវៀតណាមវិញគឺត្រូវតែសម្រេចថាបើគេចង់ទៅទិសដៅណាឲ្យគេទៅគ្រប់ករណីឬដូចម្តេចបាទគេចង់ទៅខាងណាក៏ឲ្យគេទៅនឹងគេប្រាប់តាមដំណឹងឲ្យតាមកងពលប្រាប់ខ្ញុំអញ្ចឹងដែរអូខេអត់ទៅតាមតាសម្រួលតាមដំណើររបស់គេសូមអរ So is it then correct for me to say សម្រួលតាត្រឹមត្រូវដែរឬទេនៅពេលដែលគេពិនិត្យឃើញថាអ្នកទាំងនោះពិតជាជនភៀសខ្លួនហើយពួកគេត្រូវបានដោះលែងហើយឲ្យបន្តដំណើរហើយបើសិនជាអ្នកនោះមិនមែនជាជនភៀសខ្លួនទេកិច្ចការការកងពលត្រូវធ្វើការសម្រេចវិធានការបន្តទៀតតើអញ្ចឹងត្រឹមត្រូវដែរឬទេបាទតំណងខ្ញុំអត់បានដឹងទេមិនដឹងអាកម្មជាការសម្រេចយ៉ាងម៉េចអានឹងខ្ញុំអត់ដឹងទេLet me read something else from this same company commander from Division 164. ចម្លើយរបស់មេបញ្ជាការកងពល164អ្នកអង្កេតសួរទៅគាត់អំពីខ្មាំងផ្ទៃក្នុងនិងខ្មាំងខាងក្រៅពាក់ព័ន្ធទៅនឹងអ្នកនេសាទវៀតណាមQuestion សំណួរ69 or rather 70You said there were two kinds of enemies internal លោកនិយាយថាមានខ្មាំងពីរប្រភេទគឺខ្មាំងខាងទីក្នុងនិងខ្មាំងខាងក្រៅបើលោកគិតថាអ្នកនេសាទវៀតណាមណាមួយត្រូវបានគេចាត់ទុកថាជាខ្មាំងខាងក្រៅហើយត្រូវគេយកទៅសម្លាប់ដែរឬទេខ្ញុំមិនគិតដូច្នោះទេខ្មាំងខាងក្រៅគឺសំដៅទៅលើយោធាវៀតណាមនៅតាមព្រំដែនចំពោះករណីចាប់ទុកនេសាទវៀតណាមនោះអ្នកនេសាទវៀតណាមតាមដែលខ្ញុំដឹងមិនត្រូវបានចាត់ទុកជាខ្មាំងខាងក្រៅទេក៏ប៉ុន្តែពួកគេបានរំលោភលើដែនសមុទ្ររបស់កម្ពុជាប្រជាធិបតេយ្យលោកសាស្ត្រីអាចនឹងផ្ដល់មតិប្រតិកម្មទៅនឹងអ្វីដែលសាស្ត្រីរូបនេះនិយាយពាក់ព័ន្ធទៅនឹងអ្នកនេសាទវៀតណាមដែរឬទេខ្ញុំមានអីពាក់ព័ន្ធទេជាមួយនឹងខាងនេសាទរបស់វៀតណាមពួកអីនេសាទរបស់វៀតណាមអត់ដែលមកកន្លែងខ្ញុំទេតែកន្លែងគេដតីអានឹងខ្ញុំមិនដឹងដែរI can understand that because that's probably too far fetched. បាទខ្ញុំយល់ហើយពីព្រោះករណីនេះយូរហើយចុះអ្វីដែលតាក់ទងទៅនឹងជនភៀសខ្លួនវៀតណាមអ្នកដែលរត់គេចពីប្រទេសវៀតណាមតើកងពលរបស់លោកចាប់ទុកពួកគេថាជាខ្មាំងខាងក្រៅឬក៏ពាក្យថាខ្មាំងខាងក្រៅនេះមានន័យថាសម្ដៅតែលើទាហានវៀតណាមដែលត្រូវបានចាប់ខ្លួននៅដែនសមុទ្រទេបាទរឿងជនភៀសខ្លួនរបស់វៀតណាមដែលមកខ្ញុំមិនចាត់ទុកជាខ្មាំងទេខ្ញុំចាត់ទុកជាប្រជាជនដែលខ្លាចគ្រោះថ្នាក់នៅក្នុងសង្គ្រាមគេចេះតែរត់
ដោយខ្ញុំរត់អញ្ចឹងដែរខ្ញុំនឹកគិតឃើញអញ្ចឹងបើអីរបបមួយទៅរបបមួយគេចង់រស់នៅកន្លែងណាខ្ញុំគិតឃើញថាខ្ញុំដែលចាប់ហឹកចាប់បានខ្ញុំបញ្ជូនទៅតាមឋានៈដឹកនាំរបស់ខ្ញុំអញ្ចឹងទៅហើយឋានៈដឹកនាំក៏ដោះស្រាយតាមបែបណាក៏ស្រេចតែគាត់ទៅព្រោះតែការដែលគាត់រត់ក៏រត់មកយ៉ាងម៉េចហើយខ្ញុំអត់ចាត់ទុកគេជាខ្មាំងទេពីព្រោះអីសិតតែប្រជាជនហើយកូនតូចអីអញ្ចឹងទៅ កាត់សមុតកាត់ព្រែកអីហ្នឹងលំបាកហ្នឹងដែរដូច្នេះខ្ញុំបញ្ជូនទៅតាមហ្នឹងអញ្ចឹងខ្ញុំមិនមែនចាត់ទុកជាខ្មាំងទេបើសិនជាខ្មាំងសត្រូវតែថាណែវិញគឺថាវាបាញ់យើងហើយបាញ់យើងបាញ់គ្នាទៅវិញទៅមកអញ្ចឹងខ្ញុំអត់ចាត់ទុកជាខ្មាំងទេខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងឯង Last question. Met we couple some new John Crow, Tatong, Tanung Chun Piklun Vietnam. Mr. President, I'm referring Knyom Yung to Rob, an excerpt from Philip Short, Strong Piece of Power by Philip Short, who he bailed from Boon, Tumpo, Bay Roy Chet Sapram Boon, English and Son Son, Bay from Boon, Promoy, Pram, Pram Bay, Pram P. There's only French 0-6-3-9-1-1. This is a British journalist. A quarter of a million immigrants stripped of their possessions, set thousands of គេប្លន់សម្លាប់ដោយចោរសមុទ្ររីឯដោយពើខុសខើហើយមានចំនួនតិចតួចដែលនៅរស់ហើយអ្នកនិពន្ធនេះនិយាយអំពីចោរសមុទ្រតើលោកធ្លាប់ឮឬក៏បានឆ្លងកាត់អំពីការកាប់សម្លាប់ដែលថាជនជាតិភៀសខ្លួនរបស់នោះត្រូវចោរសមុទ្រថៃហើយនឹងចោរសមុទ្រម៉ាឡេបានកាប់សម្លាប់ពួកគេតែធ្លាប់ លោកធ្លាប់ឮបែបនេះទេកាលនោះខ្ញុំអត់បានឮទេកាលនោះអត់បានដឹងដែរ ກະຖາຕູກນິສາດໄທຖືບານກະປາລຈໍາບັງແອສໂກກຫຼືກໍອອມໂຕຈຣັງຫຼືກໍໂຕດ້ານໃດໂຄກລົ້ນສົມລູກປັນຍຸນລຸມອິດຊຽງນຸມັນຕິດຊຸນຕະລາກາພ້ອມບານເດກະປາລກະນົດພິຈາລັນຄືກະນົດໄທກາຫນັງຄືເກຈັບໄຕນົງດ້ານສະໝົດຈຶ່ງແມ່ນ ហើយយើងមិនតាន់ធ្វើអីថាបាញ់ឬក៏ឡើងទៅវាយទៅបាញ់អីទេប៉ុន្តែកាលនោះយើងមិនសូវមានឧបករណ៍សម្ភារៈសម្រាប់ការពារហ្នឹងគេចេះក៏ចូលចាប់ត្រីទាំងយប់ទាំងថ្ងៃអត់មានសម្រាកទេហើយព្រមជាមួយនេះមានកប៉ាល់យោធាដែលអមជួយការពារ ទូកនេសាទនឹងផងហើយដល់ពេលនោះចេះតែចូលមុនដំបូងចូលតិចហ្មងទេក៏ប៉ុន្តែយើងអត់ធ្វើអីទៅចេះតែចូលច្រើនច្រើនមកបន្តបន្តទាំងយប់ទាំងថ្ងៃអញ្ចឹងទៅយើងក៏បានយកកប៉ាល់យើងខ្លះដើម្បីរបៀបដូចថាទៅបង្ហាញទៅអីអញ្ចឹងទៅក៏អត់តាន់បានធ្វើអីប៉ះពាល់គ្នាទេហើយក៏គេទៅវិញខ្លះទៅ ដល់រាល់តែសប្តាហ៍ចេះតែមកបន្តបន្តទៀតក្រោយទៀតយើងក៏កំណត់ថាយើងរាយការណ៍យើងអត់តាន់មានចាប់អីធ្វើអីឲ្យមានប៉ះការប៉ះពាល់ទេប៉ុន្តែយើងរាយការណ៍ទៅតាមថ្នាក់កងពល
ទាំងយប់ទាំងថ្ងៃហ្នឹងក៏មានការផ្អាកបាត់បន្តបន្តមកសូមអស់ជាហេតុការណ៍ប៉ុណ្ណឹង Did you ever metavi kope ta kong pul របស់ លោក ta thlop ban pa tengkech chmuoy kong kapal sangkriem viet Nam đại rực thế. Was Kokong too far away for that? Đại chia nơi đồng bằng có công thế rứa co chia đồng bằng đại chia ngài mình thọ bàn bờ bờ tè khăn nhiệt thế. Khi ông đã viên gặp bàn Việt Nam nhóm ở đại ba thế và đặc kỳ kháng có phải có ấy kỳ ba năng bàn khi ông kháng này ở miền ba thế chỉ mới gặp bàn Việt Nam và gặp bàn Thái miền ca ba đối nhóm bàn bị chia mình chẳng. សន្និបាតបាទសន្និបាតភូមិភាគប្រចាំនៅថ្ងៃទី25ឆ្នាំ 1957ដែលប្រជុំនៅតំបន់ចំការដូងកំពង់ស្ពឺច្បារមនតើលោកចាំដែរឬទេនៅក្នុងសន្និបាតភូមិភាគប្រចាំនៅកំពង់ស្ពឺគេថានៅកន្លែងមួយឈ្មោះចំការដូង ចាំប៉ុន្តែខ្ញុំភ្លេចថ្ងៃខែខ្ញុំមិនចាំទេចាំតែឆ្នាំ 72 73 ប៉ុណ្ណេះ
Maybe something went wrong in the translation. But mean ឆ្នាំ 72 ខ្ញុំអានសំណួរចម្លើយទី15ផងដែរតើនៅពេលនោះថ្នាក់ដឹកនាំជាន់ខ្ពស់ខាងលើណាខ្លះដែលចូលរួមក្នុងមហាសន្និបាតនោះលោកឆ្លើយថានៅពេលនោះមានតែប៉ាល់តាស៊ីនិងតាសឿងអ្នកទាំងបីជាគណៈភូមិភាកចប់ការដកស្រង់តើខ្ញុំអានប៉ុណ្ណេះរំលឹកការចងចាំរបស់លោកបានដែរឬទេលោកសាក់សីបាទចាំបាន Just a small question before I move to the content of that meeting. Coconut plantation that belonged to someone, Chan Rang Sai. It's a very long meeting. គេបានបោះពុំគឺថានៅក្នុងមហាសន្និបាតនោះ A little bit further. It says as follows.
ការវាយប្រហារនេះគឺមិនចាប់ឲ្យបានទាំងអស់ហើយយកមកដាក់ទោសទាំងអស់ទេគឺដើម្បីប្រើកសិករក្រនិងកសិករកណ្ដាលដើម្បីត្រួតត្រាសហករណ៍កាន់កាប់សហករណ៍ចប់សេចក្តីដកស្រង់តើលោកសាស័យនៅចាំថាអ្នកដែលនិយាយពីការកំទេចឬក៏ការប្រយុទ្ធខ្មាំងនោះគឺមិនត្រូវចាប់ឲ្យបានទាំងអស់ទេគឺគ្រាន់តែរកឲ្យឃើញក្នុងឋានៈនឹងណាត្រូវកាន់កាប់សហករណ៍ឬមិនត្រូវកាន់កាប់សហករណ៍តែប៉ុណ្្នឹងទេបាទខ្ញុំមិនការដែលគេប្រជុំនោះគឺប្រជុំរៀបចំអញ្ចឹងហើយប៉ុន្តែគេមិននិយាយថាកសិករឲ្យមកគ្រប់គ្រងឬក៏កសិករកណ្ដាលឲ្យមកគ្រប់គ្រងទេអ្នកណាដែលស្មោះត្រង់ក្នុងការដឹកនាំនោះក៏គេឲ្យគ្រប់គ្រងដែរគេមិនមែនចាត់ទុកថាជាខ្មាំងទេតែឲ្យតែណាដែលស្មោះត្រង់ជាមួយនឹងប្រជាជនក៏ថាមិនកេងមិនប្រវាញ់ឬក៏មិនឆក់កឌៀតអីរបស់ប្រជាជនអានឹងក៏គេឲ្យកាន់កាប់ដែរហើយចំពោះខ្មាំងសត្រូវនោះគឺចង់និយាយអំពីខ្មាំងសត្រូវដែលបង្កប់នោះគឺចង់និយាយពីអបាយកលរបស់យួនពីព្រោះអីកាលនោះគឺយើងទៅនោះជាមួយនឹងយួនហើយយួនក៏មានវិធានការដើម្បីវាយកម្ពុជានឹងដែរដូច្នេះគេរត់ថាខ្មាំងណាដែលបង្កប់នៅក្នុងជួរនៅក្នុងជួរសហករណ៍ឬក៏ក្នុងជួរកងតបឬក្នុងជួរណាដែលជាអបាយកលរបស់ខ្មាំងគេចង់រត់តែចំណុចនឹងទេដល់ទីទៀតយើងមិនដឹងថាខ្មាំងខាងក្រៅគឺចង់និយាយពីខ្មាំងដែលវាយឈ្លានពានមកពីក្រៅខ្មាំងខាងក្នុងគេចង់និយាយពីអបាយកលឬភ្នាក់ងាររបស់ខ្មាំងដែលវាបង្កប់នៅក្នុងរដ្ឋអំណាចឬនៅក្នុងជួរយើងនឹងខ្ញុំចង់បញ្ជាក់ខ្លីប៉ុណ្ណឹងThank you for the question. សូមអរគុណដែលលោកបានបំភ្លឺលោកសាស្ត្រីហើយនៅក្នុងឯកសារទុងបដិវត្តន៍ of August 1977បាទខែសីហាឆ្នាំ1977គឺទំនងជានយាយអំពីសន្និបាតរបស់កម្មាភិបាលភូមិភាគប្រចាំទាំងអស់មានចំណងជើងនៅទំព័រដំបូងគឺនិយាយថាthe presentation of the party representative អង្គការតំណាងអង្គការបកនិយាយអំពីបញ្ហាការណែនាំមួយចំនួននិងក្នុងការកសាងពង្រឹងបកដឹកនាំក្នុងឱកាសសន្និបាតកម្មាភិបាលភូមិភាគប្រចាំថ្ងៃទី25ខែ7ឆ្នាំ1977ខ្ញុំដឹងថាជាការលំបាកណាស់ក្នុងការឲ្យលោករំលឹកចងចាំឡើងវិញនេះតើលោកនៅចាំអំពីឯកសារទុងបដិវត្តនេះទេដែលបញ្ជូនព័ត៌មានដែលនិយាយនៅក្នុងមហាសន្និបាតនឹងទេដែលនិយាយពីបទឧទ្ទេសនាមរបស់តំណាងអង្គការបកអ្វីដែលលោកអានទស្សនាវដ្តីទុងបដិវត្តនឹងតើខ្លឹមសារអ្វីដែលគេកត់ត្រាក្នុងនឹងគឺជាពាក្យសម្ដីរបស់តាស៊ីដែលបាននិយាយក្នុងឱកាសនោះដែរឬទេសាស្ត្រាចារ្យមកដល់ឆ្លើយតបជួយថាបញ្ញារោអន្តរជាតិ Je pense que cette question devrait être reformulée parce qu'il est suggéré que ta rip chom samnou ne lang wing pour ta chi ka suo nom mok tha ta si chi ne thoe bot otesnim ni men men chaig mok pi ka vipiek sa daing dal khnie no te do chne pas rentrer pas donner de nom à un cas pas ni mon lien de jia chmou te chang kot prab tha ta si nung de chi prab nom mok hai bien au-delà de ce qui est mentionné dans les temps avait de kot leuk lang nung de khu pi avai dai mien banhan nei knong tosna vdai tung patavot ni te tiet ah
ឬក៏តាសីប៉ុន្តែខ្ញុំមិនច្បាស់ពីរឿងនឹងយើងសួរមិនទៅសាក់សីថាតើលោកសាក់សីដឹងឬទេថាទស្សនាវដីទុងបដិវត្តនេះគឺតាមពិតគឺដាក់ពាក្យជាក់ស្ដែងគឺគ្រប់សន្តរកថាគ្រប់ម៉ាត់របស់អ្នកដែលថ្លែងការចូលក្នុងទស្សនាវដីបដិវត្តនឹងតែអញ្ចឹងដែរឬទេលោកសាក់សី Maître Copé, peut-être pouvez-vous poser au témoin tout d'abord la question de savoir s'il a une connaissance du contenu de l'article de l'étendard révolutionnaire. Si j'ai bien compris, cet article fait plusieurs pages, il est extrêmement lumineux. Donc, est-ce qu'il y a une partie précise à laquelle vous entendez vous référer? Est-ce que vous vous référez à tout l'article? J'avoue que la question telle qu'elle est posée me paraît tout à fait imprécise. មេធាវីកប្បខ្ញុំមិនមានពេលទេលោកចៅក្រមគឺថាអានឲ្យចប់ទាំងអស់នោះគឺមិនអាចទៅរួចអញ្ចឹងហើយបាទខ្ញុំដកស្រង់ចំណុចដកស្រង់ខ្លីៗហើយជួសំណួរគាត់ដើម្បីឲ្យដឹងគាត់បញ្ជាក់ថាតើកម្មាភិបាលភូមិភាគប្រចាំណាដែលធ្វើបទឧទ្ទេសនាមហើយនឹងសួរគាត់ថាតើព័ត៌មានដែលចុះនៅក្នុងទស្សនាវដ្តីទុងបដិវត្តនេះវាឆ្លុះបញ្ចាំងពីអ្វី Peut-être faudrait-il commencer par le point que vous entendez évoquer spécifiquement avant d'envisager la totalité de la conférence. បាទខ្ញុំនឹងបន្តទៅមុខទៀតលោកប្រធាន Mr. Witness, you spoke in your dissecting statement about Von Wet. What do you recall about Von Wet? ខ្ញុំចាំឈ្មោះវ៉ុនវេតខ្ញុំចាំ And what is it that you remember about him? បាទខ្ញុំសួរថាតើលោកចាំអ្វីខ្លះអំពីរឿងរ៉ាវគាត់ខុសពីឈ្មោះគាត់នោះណា ខ្ញុំមិនយល់អត់យល់ ខ្ញុំយល់ខ្ញុំអត់យល់ Who was Von Wet? Ta Von Wet គាត់ មាន តំណែង ជា អ្វី? បាទ ខ្ញុំ ភ្លេច តំណែង គាត់ ខ្ញុំ មិន ចាំ មុខ តំណែង របស់ គាត់ ទេ ហើយ ខ្ញុំ ភ្លេច ក្រោយ មក ក៏ ខ្ញុំ ភ្លេច គាត់ ខ្ញុំ បែក គាត់ យូរ អញ្ចឹង ខ្ញុំ ភ្លេច Do you remember any of Von Wet's messengers? ហើយក៏អត់ស្គាល់ដែរអមិសប្រេសិដេន្តមេបីធីសអឺមេធាវីកប្បលោកប្រធានប្រហែលជាពេលសំស្របដែលអាចនឹងសម្រាកសម្រាប់ងាកនេះហើយបាទបាទអរគុណឥឡូវនេះដល់ពេលសម្រាកហើយឲ្យមានឱកាសសម្រាកចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង 3 សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលតុលាការរួមរស់ផ្ដល់កន្លែងសម្រាកនៅបន្ទប់រងចាំសម្រាប់សាក់សី ដល់សាក់សៃរូបនេះនៅក្នុងអំឡុងពេលចូលសម្រាប់នឹងអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាសាក់សៃមកកាន់កន្លែងផ្ដោតសិក្ខាកម្មក្នុងបន្ទប់សម្រាប់ការនេះនៅវេលាម៉ោង 3 សម្រាប់ចុះសូមអញ្ជើញក្រុមឈរ